OK បុរាណបានពោលថាដើរឯនេះបេះឯនោះបាទជាពាក្យប្រដៅជាពាក្យបណ្ដៅសម្រាប់យើងឆ្លើយលបងប្រាជ្ញាក៏ប៉ុន្តែក្នុងនេះក៏ចង់បញ្ជាក់អំពីគំនិតរកស៊ីមួយបែបដែរដើរឯនេះបេះឯនោះមានន័យថាយើងធ្វើការឯនេះតែយើងទទួលបានផលនៅឯនោះមានន័យថាបងប្អូនអាចដាំបន្លែផ្លែឈើនៅឯចំការបងប្អូនអាចធ្វើការដើម្បីបង្កើនប្រាក់ចំណូលនៅឯទីក្រុងក៏ប៉ុន្តែនៅពេលបន្លែផ្លែឈើនៅឯចំការទទួលបានផលគឺបងប្អូនធ្វើការនេះតែទៅបានផលនៅឯនោះផងដែរបាទអញ្ចឹងពាក្យនេះគឺចង់បញ្ជាក់ប្រាប់យើងថាគំនិតរកស៊ីមួយចំនួនគឺបានបង្ហាញនៅក្នុងសង្គមចាស់បុរាណយើងចង់បង្រៀនយើងឲ្យចេះរកការងារមួយកន្លែងហើយទទួលបានផលពីការងារមួយកន្លែងទៀតអញ្ចឹងណាអញ្ចឹងកុំភ្លេចថាដែរនេះបែរនោះយើងត្រូវមានប្រភពចំណូលយើង2 3កន្លែងយើងធ្វើអានេះតែនោះបានផល OK អញ្ចឹងពាក្យហ្នឹងគឺចង់អប់រំយើងបែបហ្នឹងទទួលយកបានអរគុណ។